OK សម្រាប់គ្នាយើងណាដែលគាត់ចង់បានរឿងចេញពី drama box នេះហើយអត់យើងអត់មានលុយបង់អា episode វានេះអ្នកគ្នាអាចទិញពីខ្ញុំបានអឺខ្ញុំលក់មួយរឿងតែ25សេនទេបើអ្នកទាំងគ្នាទិញ10រឿងខ្ញុំគិតឲ្យតែ2ដុល្លារទេអឺសម្រាប់រឿងហ្នឹងទោះអ្នកគ្នាទោះរឿងហ្នឹងមានអឺប្រហែល100ភាគក៏ដោយព្រោះរឿងខ្លះវាមានចូលដល់100 200ភាគអញ្ចឹងខ្ញុំគិតថាអឺ25សេនក្នុងមួយរឿងទេហើយអានេះអឺវានិយាយទៅ full full ទាំងអស់អានេះបើយើងមើលក្នុងនេះវាជាប់សោទាំងអស់ណាបើអ្នកគ្នាទិញពីខ្ញុំទៅធានាវាកម្រិតច្បាស់ហើយបានទាំងអស់ចំពោះអឺចំពោះរឿងអ្នកគ្នាអាចរើសយករឿងមួយណាក៏បានដែរអ្នកគ្នាគ្រាន់តែ copy ចំណងជើងឬក៏ copy link នេះឲ្យខ្ញុំមកនេះហើយផ្ញើមកខ្ញុំមកចង់បានស្រឡាញ់រឿងណាស្រឡាញ់រឿងហ្នឹងមកហើយក្នុងនេះរឿងច្រើនមានរឿងច្រើនរឿងរាប់រយរឿងហ៎វាអត់នេះរឿងចេញថ្មីថ្មីល្អៗមើលពេលចឹងគេយកចេញពីហ្នឹងទៅសម្រាយអញ្ចឹងម្នាក់គ្នាមានតម្រូវការអាចតាក់ទងមកខ្ញុំមកមួយរឿងខ្ញុំគិតតែ25សេនទេ10រឿង2ដុល្លារ។